អរុនសុស្ដីទស្សនិកជននិងប្រិមិត្តសាព័ត៌មាននគរ Dragon ជាទីមេត្រីថ្ងៃនេះថ្ងៃអាទិត្យ10កើតខែចេសឆ្នាំរោងផស័កពុទ្ធសករាជ2568ត្រូវថ្ងៃទី16ខែមិថុនាឆ្នាំ2024នាងខ្ញុំរស្មីសូមជូនមេតិការព័ត៌មានដូចតទៅព័ត៌មានជាតិសមត្ថកិច្ចពាត់ផ្ទះនិងឃ្លាំងស្តុកឈើកោះសុភីហៅតាហើយ3ទីតាំងនៅឃុំឈើតប់ដកហូតវត្ថុតាំងបានច្រើនណាស់ឆេះឃ្លាំងស្តុកបរិយដ៏ធំរបស់ក្រុមហ៊ុនចិននៅខណ្ឌដង្កោបណ្ដាលឲ្យខ្ទេចទាំងស្រុងអសោដើមទ្រូងឪពុកម្ដាយអាណាព្យាបាលសំបីបន្តិចសោះក្រមយុវជនទំពាំងស្អុយព័រមានអន្តរជាតិរដ្ឋធានីនៃប្រទេសឥណ្ឌាប្រឈមនឹងវិបត្តិកង្វះទឹកដោយសារកម្ដៅអូសបន្លាយរយៈពេលយូរលោកពូទីនបានប្រាប់ឲ្យទីក្រុងគៀវទម្លាក់អាវុធចោះចាញ់ប្រសិនបើពិតជាចង់ចរចាសន្តិភាពជ្រីជួរព្រីមខេមបូឌានាំចូលពីបរទេសមានគុណភាពខ្ពស់ប្រើប្រាស់សម្រាប់តុបតែងខាងក្នុងនិងរចនាបថតាមបែបសម័យនិងបុរាណបង្កើនភាពល្អប្រណិតថ្លៃថ្នូរដល់គេហដ្ឋាននីមួយៗតាមការចង់បានជ្រីជួរ PU របស់ក្រុមហ៊ុនព្រីមខេមបូឌាគឺផលិតចេញពីវត្ថុធាតុដើមលំដាប់ខ្ពស់ដែលមានបច្ចេកវិទ្យាទំនើបនិងគុណភាពខ្ពស់ជួយអ្នកប្រើប្រាស់ជ្រើសរើសផលិតផលដែលត្រឹមត្រូវជាមួយនឹងតម្រូវការក្នុងការតុបតែងនិងរចនាបថសម្រាប់គេហដ្ឋានតាមការចង់បានរបស់លោកអ្នកបើបងប្អូនត្រូវការសូមទំនាក់ទំនងតាមលេខទូរស័ព្ទ0889294392និង1ខ្សែទៀត012465692. ព័ត៌មានជាតិសមត្ថកិច្ចពាត់ផ្ទះនិងឃ្លាំងស្តុកឈើកោះសុភីហៅតាហយ3ទីតាំងនៅឃុំឈើតំដកហូតវត្ថុតាងបានច្រើនណាស់វត្ថុតាងឈើចម្រុះសន្លឹកស្ដើងក្រាស់មកកាត់ទូចធំឡាំងជ្រុងវែងខ្លីនិងឈើកែច្នៃជាច្រើនទៀតត្រូវបានសមត្ថកិច្ចដឹកជញ្ជូនយកទៅបន្តនីតិវិធីនៅរដ្ឋបាលព្រៃឈើខេត្តពោធិ៍សាត់ខណៈដែលសមត្ថកិច្ចឡោមព័ទ្ធប៉ុន្មានយប់មុនបើគិតត្រឹមរសៀលថ្ងៃសៅរ៍9កើតខែចេឆ្នាំរោងឆស័កពុទ្ធសករាជ2568ទៅនៅថ្ងៃទី15ខែមិថុនាឆ្នាំ2024នេះសមត្ថកិច្ចមិនទាន់ដកថយនៅឡើយទេរួមទាំងមានវត្តមានក្រុមការងារលោកតានកឹមសួរសកម្មជនប្រៃឈើរាជរដ្ឋាភិបាលកម្ពុជាផងដែរនេះបើយោងតាមប្រភពពីពលរដ្ឋនៅក្បែរនោះក៏ដូចជាសមត្ថកិច្ចចុះផ្ទាល់ប្រភពលើកឡើងទៀតថាករណីសមត្ថកិច្ចចម្រុះដឹកនាំដោយលោកព្រះរាជអាជ្ញារងអមសាលាដំបងខេត្តពោធិ៍សាត់មានការចូលរួមពីសំណាក់អាជ្ញាធរមានសមត្ថកិច្ចមូលដ្ឋានខាងលើនេះធ្វើឡើងនៅចំណុចផ្ទះកែច្នៃឈើនិងឃ្លាំងស្តុកឈើរបស់ឈ្មោះកោះសុភីហៅតាហយស្ថិតនៅភូមិកប៉ាស់ភូមិត្រគៀបក្តាមនិងភូមិទៀនព្រៃឃុំឈើតំស្រុកកកខេត្តពោធិ៍សាត់ប្រភពដដែលបញ្ជាក់ទៀតថាលទ្ធផលមិនទាន់ដឹងចំនួននៅឡើយទេខណៈដែលកំពុងស្ថាប័នជំនាញពាក់ព័ន្ធកំពុងមមាញឹកការងារសូមរងចាំតាមដានព័ត៌មានលម្អិតតទៅទៀតរាយការណ៍ពីខ្ញុំបាទសុផាទុកចិត្តកូហ្វី NT មានលក់អាហារសម្រន់និងភេសជ្ជៈជាច្រើនមុខក្នុងការផ្ដល់ជូននៅសេវាកម្មជូនអតិថិជនដ៏ល្អជាមួយរសជាតិកាហ្វេនិងអាហារដ៏ឈ្ងុយឆ្ងាញ់ធ្វើឲ្យស្រស់ស្រាយពេញមួយថ្ងៃហាងទុកចិត្តកាហ្វេ NT យើងខ្ញុំចាប់បើកពីម៉ោង7ព្រឹកដល់ម៉ោង7យប់រៀងរាល់ថ្ងៃច័ន្ទដល់ថ្ងៃសៅរ៍
សូមទំនាក់ទំនងលេខទូរស័ព្ទ093 597 168. ព័ត៌មានជាតិឆេះឃ្លាំងស្តុកបារីដ៏ធំមួយរបស់ក្រុមហ៊ុនចិននៅខណ្ឌដង្កោបណ្ដាលឲ្យខ្ទេចទាំងស្រុងឃ្លាំងស្តុកបារីដ៏ធំមួយរបស់ក្រុមហ៊ុនចិនដែលជួលពីជនជាតិខ្មែរត្រូវបានអគ្គិភ័យឆាបឆេះអស់ទាំងស្រុងហើយករណីនេះបានបង្កឡើងតាំងពីវេលាម៉ោង 2:50 នាទីទៀបភ្លឺថ្ងៃសៅរ៍ទី15ខែមិថុនាឆ្នាំ2024នៅចំណុចឃ្លាំងស្តុកបារីស្ថិតនៅផ្លូវបេតុងភូមិកណាលសង្កាត់រលួសខណ្ឌដង្កោរាជធានីភ្នំពេញនឹងត្រូវបានកម្លាំងជំនាញបង្ការនិងសង្គ្រោះអគ្គិភ័យធ្វើការពន្លត់រហូតដល់រសៀលថ្ងៃដដែលទើបរលត់សមត្ថកិច្ចបានបញ្ជាក់ថាម្ចាស់ទីតាំងយុទ្ធច័ន្ទសិលាភេទប្រុសអាយុ35ឆ្នាំជនជាតិខ្មែរមុខរបរអាជីវករទីតាំងខាងលើជាប្រភេទសំណង់ដែកប្រក់សង្កសីទំហំ1350ម៉ែត្រការ៉េដោយស្តុកទៅដោយបារីនិងត្រូវបានឆេះបារីនៅក្នុងឃ្លាំងអស់ទាំងស្រុងតែពុំបានឆេះរាដាលដល់ផ្ទះអ្នកជិតខាងនោះឡើយក្នុងប្រតិបត្តិការសង្គ្រោះនិងពន្លត់អគ្គិភ័យខាងលើកម្លាំងជំនាញបានជិះរថយន្តការិយាល័យសង្គ្រោះអគ្គិភ័យចំនួន19គ្រឿងប្រើប្រាស់ទឹកអស់ចំនួន190លានស្មើនឹង1120ម៉ែត្រគូបនិងមានរថយន្តជំនួយអន្តរាគមន៍ដូចជារថយន្តអគ្គិភ័យកងពលតូចងោ70ចំនួន5គ្រឿងប្រើប្រាស់ទឹកអស់ចំនួន7លានស្មើនឹង52ម៉ែត្រគូបរយន្តអគ្គិភ័យក្រុមហ៊ុនស្រាបៀកម្ពុជាចំនួន1គ្រឿងប្រើប្រាស់ទឹកអស់ចំនួន1លានស្មើនឹង6ម៉ែត្រគូបរយន្តអគ្គិភ័យបរិយពេញហួតចំនួន2គ្រឿងប្រើប្រាស់ទឹកអស់ចំនួន4លានស្មើនឹង40ម៉ែត្រគូបរយន្តអគ្គិភ័យប្រលានយន្តហោះថ្មីចំនួន3គ្រឿងប្រើប្រាស់ទឹកអស់ចំនួន3លានស្មើនឹង42ម៉ែត្រគូបពូបញ្ជាក់ថាគ្រោះអគ្គិភ័យនេះបានពន្លត់ចប់នៅម៉ោង 15:00 នាទីរសៀលថ្ងៃខែឆ្នាំដដែលដោយមិនបង្កឲ្យមនុស្សណាម្នាក់រងរបួសឬគ្រោះថ្នាក់ដល់អាយុជីវិតនោះឡើយដោយមូលហេតុនៃការបង្កគ្រោះអគ្គិភ័យនេះកើតឡើងគឺនៅមិនទាន់ដឹងខណៈសមត្ថកិច្ចកំពុងធ្វើការស្រាវជ្រាវរាយការណ៍ខ្ញុំបាទពិសិដ្ឋផលិតផលថ្មីឈុតយិនសិនជីងជួររួមជាមួយឈុតស្គីនខែរបស់ក្រុមហ៊ុន Lavie Cosmetic Co Ltd បច្ចេកទេសថ្មីពីប្រទេសកូរ៉េសម្រាប់ព្យាបាលមុខជាំជួយឲ្យផ្ទៃមុខពីស្រអាប់ឡើងពណ៌ស៊ីជម្ពូប្រសិទ្ធភាពតាំងពីប្រើលើកដំបូងចង់បានភាពស្រស់ស្អាតគំភ្លេចជាមួយក្រុមហ៊ុន Lavie និងធ្វើឲ្យលោកអ្នកស្អាតជានិរន្តរ៍ទូរស័ព្ទលេខ0774 744 0907 0966 68 149. ព័ត៌មានជាតិអត់អសូរដើមទ្រូងឪពុកម្ដាយអាណាព្យាបាលសូមបីបន្តិចសោះក្រុមយុវជនទំពាំងស្អុយសមត្ថកិច្ចនគរបាលខេត្តសៀមរាបបានប្រឹងប្រែងចុះប្រមូលសិស្សដែលកិច្ចសាលាក្រោយនាំគ្នាទៅជួសន្តិការដេកពពាក់ពពូនគ្នាកន្លះខែដើម្បីលេងហ្គេមជក់ផឹកទាំងស្រីទាំងប្រុសអត់គិតពីការរៀនសូត្រអនាគតនោះឡើយសូមបញ្ជាក់ថាកម្លាំងនគរបាលក្រុងសៀមរាបក្រោមការបញ្ជារបស់លោកឧត្តមសេនីយ៍តូហួតសុធីស្នងការនគរបាលខេត្តបានចុះឃាត់ខ្លួនក្មេងទំនើងប្រុសស្រី16នាក់ស្រី6នាក់ដែលគេចពីសាលានិងពីឪពុកម្ដាយនាំគ្នាមកជួលបន្ទប់សន្តិការយីហោ7 Happiness ចំនួន2បន្ទប់លេខ303និងលេខ305លេខពពាក់ពពូនគ្នាដើម្បីលេងហ្គេមរយៈពេលកន្លះខែនេះបើយោងតាមការបញ្ជាក់ពីសមត្ថកិច្ចនគរបាលខេត្តសៀមរាបនៅរសៀលថ្ងៃទី15ខែមិថុនាឆ្នាំ2024សមត្ថកិច្ចបន្តថាបន្ទាប់ពីចាប់ឃាត់ខ្លួនរួចមកបាននាំយកទៅកាន់អធិការដ្ឋាននគរបាលក្រុងសៀមរាបដើម្បីសាកសួររួចឲ្យឪពុកម្ដាយមកធានាធ្វើកិច្ចសន្យាឲ្យត្រឡប់ទៅផ្ទះវិញ
ចំណែកម្ចាស់សន្តាគារត្រូវបានកម្លាំងនគរបាលក្រុងសៀមរាបក៏ហៅយកមកធ្វើការសាកសួរនិងធ្វើកិច្ចសន្យាឲ្យត្រឡប់ទៅសន្តាគារវិញដើម្បីឲ្យបញ្ឈប់សកម្មភាពជួលទៅឲ្យក្រុមក្មេងៗដោយគ្មានឪពុកម្ដាយដឹងឮតទៅទៀតគ្រប់កូនចៅត្រូវបំពេញកិច្ចអ្វីខ្លះចំពោះមាតាបិតាមានគុណូបការៈដល់បុត្របុត្រគួរសង្គ្រោះដោយផ្លូវប៉ុន្មានប្រការបុត្រត្រូវសង្គ្រោះមាតាបិតាដែលជាបុព្វការីនោះដោយបុត្រសង្គ្រោះ5ប្រការគឺ1ករណង្គគិតថាអាត្មាអញនេះគឺមាតាបិតាលោកចិញ្ចឹមមកយូរហើយគួរតែចិញ្ចឹមលោកវិញ2កិច្ចករណង្គការងារនៃមាតាបិតាមានឡើងត្រូវបញ្ឈប់ការងាររបស់ខ្លួនសិនទៅជួយធ្វើកិច្ចការមាតាបិតានោះត្រាតែបានសម្រេច3កុលវងថាបនំកូនត្រូវប្រព្រឹត្តរក្សាវងតំកល់វងនៃត្រកូលឲ្យបានថិតថេរនៅការគេឈ្មោះមាតាបិតាកុំឲ្យសាបសូន្យវិនិច្ឆ័យទៅបាន4ទាជារហបដិបច្ចនំកូនត្រូវបំរើមាតាបិតាដោយសុចរិតតាំងចិត្តលំអោនគោរពកោតខ្លាចអាចទទួលបាននៅទ្រព្យមរតករបស់មាតាបិតា5តក្កេណានុបត្តិនំបើមាតាដល់នៅមរណភាពហើយកូនត្រូវទទួលតបគុណដោយធ្វើជាបណកិច្ចធ្វើបុណ្យសាងកុសលបញ្ជូនផលតក្កេណានុបត្តិទៅមាតាបិតាដែលចែកឋានទៅបរលោកនោះទុយទៅវិញមួយរយៈនេះក្មេងៗបែរជាកិច្ចសាលាប្រមូលផ្ដុំគ្នាជក់បារីតាមហាងលេងហ្គេមធ្វើឲ្យសមាជិកប្រមូលយកមកអប់រំធ្វើឲ្យឪពុកម្ដាយអាណាព្យាបាលអំពុលក្នុងចិត្តពុនពេកខណៈកូនដើរផ្លូវខុសរីកាពីខ្ញុំបាទសុផាផ្ទះវត្តគោមានសេវាកម្មដូចជាបន្ទប់ស្នាក់នៅទំនើបបម្រើសេវាម្ហូបពេលព្រឹកពេលថ្ងៃត្រង់ពេលល្ងាចម្ហូបខ្មែរអាស៊ីនិងអឺរ៉ុបមានអង្គហែលទឹកម៉ាស្សានិងមានរៀបចំកម្មវិធីអាហារពិសេសសម្រាប់គូស្វាមីភរិយាថ្មីក្រេបទឹកឃ្មុំទទួលទានស្រាសំប៉ាញនាថ្ងៃរៀបលិចនៅវាលស្រែបដិសណ្ឋារកិច្ចគ្រប់អតិថិជនចម្រុះជាតិសាសន៍មានអាស័យដ្ឋានផ្ទះលេខ221ភូមិបុរាណនៃភូមិវត្តគោក្រុងខេត្តបាត់ដំបងលេខទូរស័ព្ទ0775557777ព័ត៌មានអន្តរជាតិរដ្ឋធានីនៃប្រទេសឥណ្ឌាប្រឈមនឹងវិបត្តិកង្វះទឹកដោយសារកម្ដៅអូបន្លាយរយៈពេលយូរការខ្វះខាតទឹកបានបង្ខំឲ្យអ្នកស្រុកនៅរដ្ឋធានីញូដេលីពឹងផ្អែកលើការផ្គត់ផ្គង់ពីនាវាដឹកប្រេងរបស់រដ្ឋាភិបាលហើយត្រូវរងចាំជាជួរជាច្រើនម៉ោងដើម្បីទទួលបានទឹករដ្ឋធានីញូដេលីរបស់ប្រទេសឥណ្ឌាកំពុងប្រឈមនឹងវិបត្តិទឹកយ៉ាងធ្ងន់ធ្ងរខណៈដែលប្រទេសនេះជួបប្រទះនឹងរលកកម្ដៅដ៏វែងបំផុតរបស់ខ្លួនក្នុងកំណត់ត្រាកាលពីថ្ងៃទី14ខែមិថុនារដ្ឋមន្ត្រីក្រសួងទឹកនៅទីក្រុងញូដេលីលោកស្រីអាស្ទីស៊ីបាននិយាយថាផលិតកម្មទឹកក្នុងរដ្ឋធានីឥណ្ឌាកំពុងថយចុះជាបន្តបន្ទាប់ដោយសារតែទឹកតិចហូរទៅកាន់ទន្លេយ៉ាមូណាដែលហូរកាត់តំបន់នេះហើយបានចោទប្រកាន់រដ្ឋជិតខាងហាយ៉ាណាថាមិនបញ្ចេញទឹកមានបំណងសម្លាប់ទីក្រុងញូដេលីនៅក្នុងការបង្ហោះនៅលើបណ្ដាញសង្គមនៅក្រោមលក្ខខណ្ឌធម្មតា1005 MGD ត្រូវបានផលិតនៅញូដេលីប៉ុន្តែវាបានថយចុះជាបន្តបន្ទាប់ចាប់តាំងពីមួយសប្តាហ៍មុនដល់993 MGD នៅថ្ងៃទី7ខែមិថុនា958 MGD នៅថ្ងៃទី10ខែមិថុនាហើយនៅសល់តែ939 MGD ប៉ុណ្ណោះថ្ងៃទី13ខែមិថុនាដោយសារការកាត់បន្ថយការផលិតការខ្វះខាតទឹកកើតមាននៅកន្លែងជាច្រើនក្នុងទីក្រុងញូដេលីគ្រប់គ្នាត្រូវបានស្នើឲ្យប្រើទឹកដោយសន្សំសំចៃវិបត្តិទឹកក្នុងទីក្រុងញូដេលីបានកើនឡើងជាសមរភូមិផ្លូវច្បាប់បន្ទាប់ពីលោកស្រី
ហើយណាបដិសេធមិនបញ្ចេញទឹកលើសទៅកាន់រដ្ឋនីជាតិនេះបានបង្ខំរដ្ឋាភិបាលក្រុងញូដេលីប្តឹងឧទ្ធរទៅតុលាការកំពូលទោះបីជាយ៉ាងណាក៏ដោយនៅក្នុងសេចក្តីសម្រេចរបស់ខ្លួនកាលពីថ្ងៃទី13ខែមិថុនាតុលាការកំពូលបាននិយាយថាខ្លួនមិនមានជំនាញក្នុងការដោះស្រាយវិវាទលើការចែករំលែកទឹករវាងរដ្ឋនោះទេហើយបានស្នើសុំឲ្យរដ្ឋាភិបាលក្រុងញូដេលីតាក់ទងគណៈកម្មការទន្លេយ៉ាមូរ៉ារីវើដើម្បីស្វែងរកទឹកបន្ថែមពីរដ្ឋនៃហាយ៉ាណាដើម្បីដោះស្រាយវិបត្តិនៅក្នុងរដ្ឋធានីជាតិរាយការណ៍ដោយខ្ញុំបាទពិសិដ្ឋស្នាដៃនារីខ្មែរសាឡនជាមួយនឹងអភិវឌ្ឍសេចក្តីស្រឡាញ់ទំនុកចិត្តព័ត៌មានអន្តរជាតិលោកវ្លាឌីមៀពូទីនបានប្រាប់ឲ្យទីក្រុងគៀវទម្លាក់អាវុធចុះចាញ់ប្រសិនបើពិតជាចង់ចរចាសន្តិភាពមេដឹកនាំពិភពលោកបានធ្វើដំណើរទៅកាន់ប្រទេសស្វីសដើម្បីចូលរួមក្នុងកិច្ចប្រជុំស្ដីពីសន្តិភាពនៅអ៊ុយក្រែនដែលប្រព្រឹត្តទៅនៅថ្ងៃទី15ដល់ថ្ងៃទី16ខែមិថុនានេះបន្ទាប់ពីប្រធានាធិបតីរុស្ស៊ីលោកវ្លាឌីមៀពូទីនបានប្រាប់ឲ្យទីក្រុងគៀវទម្លាក់អាវុធចុះប្រសិនបើពិតជាចង់ចរចាសន្តិភាពជាមួយទីក្រុងមូស្គូកិច្ចប្រជុំកំពូលស្ដីពីសន្តិភាពមានរយៈពេល2ថ្ងៃនេះនៅឯរីសតBurgenstock នឹងមានការចូលរួមពីប្រធានាធិបតីអ៊ុយក្រែន Vladimir Putin Volodymyr Zelensky ព្រមទាំងប្រមុខរដ្ឋនិងប្រមុខរដ្ឋាភិបាលជាង50រូបក៏ដូចជាអ្នកតំណាងអង្គការអន្តរជាតិផងដែរស្វីសបាននិយាយថាគោលដៅនៃការរៀបចំកិច្ចប្រជុំស្ដីពីសន្តិភាពនៅអ៊ុយក្រែនដែលធ្វើឡើងតបតាមសំណើរបស់លោក Zelenskyគឺមានគោលបំណងបង្កើតមូលដ្ឋានមួយដើម្បីត្រួសត្រាយផ្លូវឆ្ពោះទៅរកកិច្ចចរចាសន្តិភាពមួយនៅពេលអនាគតមានការចូលរួមពីរុស្ស៊ីផងដែរប៉ុន្តែលោកពូទីនបានចាត់ទុកកិច្ចប្រជុំនៅស្វីសនេះថាគ្រាន់តែជាឧបាយកលបង្វែកចំណាប់អារម្មណ៍មនុស្សគ្រប់គ្នាតែប៉ុណ្ណោះលោកបានបន្ថែមទៀតថាទីក្រុងមូស្គូនឹងទទួលយកបទឈប់បាញ់ហើយចូលទុកចរចាសន្តិភាពភ្លាមៗប្រសិនបើទីក្រុងគៀវដកទ័ពចេញពីតំបន់ភាគខាងកើតនិងភាគខាងត្បូងក៏ដូចជាបោះបង់ចោលមហិច្ឆតាចង់ក្លាយជាសមាជិក NATO ជាការឆ្លើយតបភ្លាមៗលោក Zelensky បានប្រដូចសំណើរបស់លោកពូទីនទៅនឹងសំណើកាត់ទឹកដីធ្វើឡើងដោយអតីតមេដឹកនាំផ្ដាច់ការអាល្លឺម៉ង់Adolf Hitler ខណៈ NATO និងសហរដ្ឋអាមេរិកក៏បានច្រានចោលលក្ខខណ្ឌរបស់ប្រមុខវិមានក្រំឡាំងរូបនេះដែររាយការណ៍ដោយខ្ញុំបាទបូរ៉ាតាមបីទទួលបានព័ត៌មានថ្មីថ្មីចុងក្រោយតើហេតុការណ៍នឹងច្បាស់លាស់នៅព័ត៌មានជាតិនិងអន្តរជាតិដោយផ្ទាល់ទៅកាន់ទូរស័ព្ទដៃរបស់លោកអ្នកដោយគ្រាន់តែវាពាក្យនៅកូដ Dragon New នៅលើ App Store សម្រាប់ទូរស័ព្ទ iPhone និងនៅលើ Play Store សម្រាប់ទូរស័ព្ទ Android បន្ទាប់មកធ្វើការ Download ជាការស្រេច